បាទតំណាងរបបលោកហ៊ុនសែននៅអង្គការសហប្រជាជាតិចេញសេចក្តីថ្លែងការណ៍ច្រានចោលរាល់ការលើកឡើងរបស់អង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សជុំវិញបញ្ហារំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យតំណាងរបបនេះថាការអំពាវនាវឲ្យដោះលែងអ្នកជាប់ឃុំគឺជាការជ្រៀតជ្រែកក្នុងអំណាចតុលាការនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ស្ថានបេសកកម្មអចិន្ត្រៃយ៍នៃរបបលោកហ៊ុនសែនប្រចាំអង្គការសហប្រជាជាតិផ្សាយតាម Facebook របស់ស្ថានបេសកកម្មនេះនៅថ្ងៃច័ន្ទទី20ខែសីហាអះអាងថាការអំពាវនាវឲ្យរបបនេះដោះលែងអ្នកជាប់ឃុំណាមួយគឺមិនខុសគ្នាពីការអំពាវនាវឲ្យស្ថាប័ននីតិប្រតិបត្តិជ្រៀតជ្រែកស្ថាប័នតុលាការសេចក្តីប្រកាសព័ត៌មានដដែលអះអាងបន្ថែមថាជនជាប់ឃុំនិងអ្នកទោសទាំងនោះត្រូវបានចោទប្រកាន់និងផ្ដន្ទាទោសដោយសារពួកគាត់បានប្រព្រឹត្តខុសច្បាប់ការឆ្លើយតបរបស់តំណាងរបស់លោកហ៊ុនសែននេះធ្វើឡើងមួយថ្ងៃក្រោយពីអ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សអ្នកស្រី Ravina Shamdasani សម្ដែងការព្រួយបារម្ភអំពីស្ថានភាពសិទ្ធិមនុស្សនិងស្ថានភាពបំផ្លាញប្រជាធិបតេយ្យក្នុងពេលនៃព្រឹត្តិការណ៍ថ្ងៃ29កក្កដាកន្លងទៅនេះដោយសារបញ្ហាជាច្រើនរួមមានការផាត់ចែងគណៈបកប្រឆាំងដ៏ធំជាងគេមិនឲ្យចូលប្រកួតប្រជែងការប្រកួតការគម្រាមកំហែងនឹងការបំផិតបំភ័យពលរដ្ឋឲ្យចេញទៅបោះឆ្នោតការទិញសិលឹកឆ្នោតតាមរយៈការផ្ដល់លុយកាក់ដើម្បីឲ្យពលរដ្ឋទៅបោះឆ្នោតការធ្វើទុកបុកម្នេញអង្គការសង្គមស៊ីវិលការបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពបញ្ចេញមតិរបស់អ្នកបោះឆ្នោតអ្នកស្រី Ravina Shamdasani ក៏បានអំពាវនាវឲ្យរបបលោកហ៊ុនសែនដោះលែងអ្នកទស្សនយោបាយអ្នកកាសែតអ្នកការពារសិទ្ធិមនុស្សនិងពលរដ្ឋដែលបានបញ្ចេញមតិអ្នកស្រីក៏អំពាវនាវឲ្យផ្ដល់នីតិសម្បទាឲ្យមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិទាំង18រូបឡើងវិញដើម្បីឲ្យពួកគាត់អាចចូលរួមក្នុងជីវភាពនយោបាយវិញក៏ប៉ុន្តែតំណាងរបបលោកហ៊ុនសែននៅអង្គការសហប្រជាជាតិអះអាងថាការបោះឆ្នោតកន្លងទៅនេះជាព្រឹត្តិការណ៍ត្រឹមត្រូវរលូនដែលមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រទំនើបរបស់កម្ពុជាកម្ពុជាចោទឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សថាគ្មានយុត្តិធម៌និងគ្មានភាពសុចរិតការចេញសេចក្តីថ្លែងការណ៍បែបនេះទោះជាយ៉ាងនេះក្តីរបបលោកហ៊ុនសែនរងការរិះគន់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិយ៉ាងខ្លាំងថាបានបំផ្លាញសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែលខំសាងសន្សំអស់រយៈពេលជាង25ឆ្នាំមកនេះពលគឺតាំងពីក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមិនតែប៉ុណ្ណោះរបបនេះក៏រងការរិះគន់ថាជ្រៀតជ្រែកក្នុងអំណាចតុលាការដោយប្រើប្រព័ន្ធតុលាការធ្វើជាឧបករណ៍នយោបាយដើម្បីធ្វើទុកបុកម្នេញសម្លេងប្រឆាំងជាលទ្ធផលប្រទេសប្រជាធិបតេយ្យសេរីជាច្រើនបានថ្កោលទោសនិងព្រមានដាក់ទណ្ឌកម្មបន្ថែមចំពោះចំណាត់ការដឹកនាំប្រទេសតាមបែបឯកបៈនេះបានលោកនៅនឹងជាទីមេត្រីលោកហ៊ុនសែនអះអាងថាលោកនឹងពិភាក្សាគ្នាជាមួយនឹងគណៈបកដទៃទៀតដើម្បីបង្កើតជារបស់មួយដែលគេហៅថាឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់រវាងរដ្ឋាភិបាលនិងគណៈបកនយោបាយនៅក្នុងវេទិកាពិភាក្សាយោបល់នៅថ្ងៃទី21សីហាស្អែកនេះលោកហ៊ុនសែនបានសរសេរនៅក្នុងបណ្ដាញសង្គម Facebook នៅថ្ងៃទី20សីហាថាការចូលរួមផ្ដល់មតិពីគណៈបកទាំងឡាយនេះនឹងផ្ដល់ប្រយោជន៍វិជ្ជមានសម្រាប់ការកសាងប្រទេសជាតិលោកថាវេទិកាពិគ្រោះយោបល់នេះបង្ហាញពីការរួបរមគ្នាសាមគ្គីភាពនិងឯកភាពជាតិពិតប្រាកដស្របតាមគន្លងប្រជាធិបតេយ្យក៏ប៉ុន្តែប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូយល់ថានេះគ្រាន់តែជាល្បែងនយោបាយថ្មីមួយទៀតដែលរបបលោកហ៊ុនសែនចង់បង្ហាញថាខ្លួនគិតគូរប្រយោជន៍ជាតិក៏ប៉ុន្តែតាមពិតវេទិកានេះត្រូវបានលោកហងវិទូថានឹងគ្មានលទ្ធផលអ្វីពិតប្រាកដឡើយលោកហងវិទូថាមិនជឿថាគណៈបកកាន់អំណាចមានឆន្ទៈពិតប្រាកដក្នុងការទទួលយកអនុសាសន៍ពីគណៈបកនយោបាយដទៃទៅអនុវត្តនោះឡើយព្រោះថាកន្លងមកសូម្បីតែគណៈបកសង្គ្រោះជាតិមានអាសនៈជិតពាក់កណ្ដាលក្នុងសភាក៏ដោយក៏បកកាន់អំណាចមិនទៅដែលខ្វល់យកយោបល់របស់គណៈបកប្រឆាំងមួយនេះឡើយហើយកាន់តែធ្ងន់ធ្ងរជាងនេះទៅទៀតគឺគណៈបកកាន់អំណាចហ៊ានរហូតដល់ទៅរំលាយគណៈបកប្រឆាំងចោលផងលោកថាប្រសិនបើលោកហ៊ុនសែនចង់បង្ហាញពីការរួបរមជាតិនិងឯកភាពជាតិមែននោះគួរតែលោកហ៊ុនសែនជជែកគ្នាជាមួយគណៈបកសង្គ្រោះជាតិវិញទើបជារឿងត្រឹមត្រូវព្រោះគណៈបកនេះមានអ្នកគាំទ្រចិត្តកន្លះប្រទេសគឺតើតើបាត់ខោសន្តិភាពណាបាត់ខោនៃការថាសាគិតក្រោយបើតាមពិតទៅគណៈបកប្រជាជនកម្ពុជាគួរណាតែធ្វើជាមួយនឹងគណៈបកសង្គ្រោះជាតិវិញអានឹងបានជារឿង
តែត្រឹមត្រូវទូកណបានគូជាគឺជាគណៈតាមមួយដែលជាប្រវត្តិគាត់មានការគ្រប់គ្រងច្រើនបើយើងនិយាយទៅចក្រដាប្រទេសគឺតំណាងឲ្យផលប្រយោជន៍ជាប្រវត្តិចក្រដាប្រទេសទៀតដែលគ្រប់គ្រងពីក្រុមរបស់គាត់ដែលបោះឆ្នោតគ្រប់គ្រងគាត់ហ្នឹងណាអញ្ចឹងការដែលចំណេះសំណាលចរចាដើម្បីបង្កើតជាប្រយោជន៍របស់ជាតិហ្នឹងគឺគួរតែចរចាជាមួយនឹងគណៈបកណាមួយដែលមានជាប្រវត្តិគ្រប់គ្រងមិនមែនចរចាមួយគណៈបកដែលមានជាប្រវត្តិគ្រប់គ្រងទេបាទក៏ប៉ុន្តែមន្ត្រីអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកខៃសិផានលោកខៃសិផានថ្លែងថារបបលោកមិននិយាយគ្នាជាមួយគណៈបកសង្គ្រោះជាតិឡើយព្រោះបកនេះត្រូវបានគេរំលាយចោលរួចទៅហើយការបើកចំហឲ្យមានប្រយោជន៍ការក្នុងការផ្ដល់យោបល់ឬការចូលរួមមតិចរការជាតិគេអត់តែប្រកាន់គ្នាទេមានតែគួរក្តារបាក់រកចោលទៅក្នុងខាងតែបាក់គេនិយាយនេះទេតែមើលរីងរហ័នបានគឺការបោះឆ្នោតរបស់កម្ពុជាស្រីជាងអត់មានដែលយកចិត្តទុកដាក់នេះទីទៅជាមិននិយាយជាមួយក្តារបាក់ខ្មោចដែលត្រូវបានលម្រីដោយសាលាការគំរូនេះទេបាទបាទទោះជារបបលោកហ៊ុនសែនព្យាយាមបកស្រាយថាវេទិកានេះធ្វើឡើងដើម្បីផលប្រយោជន៍ជាតិក្តីគណៈបកខ្លះបានប្រកាសមិនចូលរួមក្នុងវេទិកានេះឡើយមានដូចជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានជាដើមដោយសារតែយល់ឃើញថាវេទិកានេះមិនមានគោលបំណងច្បាស់លាស់និងគ្មានយន្តការត្រឹមត្រូវអ្នកវិភាគនិងអ្នកឃ្លាំមើលបញ្ហាសង្គមយល់ឃើញស្រដៀងគ្នាថាវេទិកាពិគ្រោះយោបល់នេះនឹងគ្មានលទ្ធផលដុំកំភួនអ្វីទេព្រោះកន្លងទៅអង្គការសង្គមស៊ីវិលជាតិអន្តរជាតិអ្នកជំនាញនិងអ្នកដៃគូពាក់ព័ន្ធជាច្រើនទៀតបានផ្ដល់អនុសាសន៍ជាច្រើនដល់របបលោកហ៊ុនសែនដើម្បីដោះស្រាយបញ្ហាទាំងឡាយក៏ប៉ុន្តែលទ្ធផលចេញពីអនុសាសន៍ទាំងនោះមានតិចតួចនៅឡើយបើប្រៀបធៀបទៅនឹងទំហំនៃបញ្ហាបាទគណៈបកសង្គ្រោះជាតិនៅថ្ងៃទី20សីហានេះបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសរបបក្រុងភ្នំពេញចំពោះការប្រើប្រាស់ស្ថាប័នព្រះមហាក្សត្រឲ្យចាត់តាំងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីដែលគណៈបកសង្គ្រោះជាតិហៅថាជាការរំលោភបំពានយ៉ាងលងងើលលើច្បាប់និងលើរដ្ឋធម្មនុញ្ញម្ដងហើយម្ដងទៀតហើយថាកំពុងតែអនុវត្តច្បាប់ព្រៃដោយឈលលើមូលដ្ឋានអំណាចបុគ្គលដើម្បីរំលាយរបបប្រជាធិបតេយ្យហើយឈានទៅរោគរបបដឹកនាំបែបផ្ដាច់ការទាំងស្រុងសេចក្តីថ្លែងការណ៍បញ្ជាក់ថាព្រះរាជក្រឹត្យចាត់តាំងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីកាលពីថ្ងៃទី17សីហានោះគណៈលោកហ៊ុនសែនមិនទាន់ទទួលបានសុពលភាពជាតំណាងរាស្ត្រស្របច្បាប់នៅឡើយគឺជាទង្វើផ្ទុយទាំងស្រុងទៅនឹងស្មារតីមាត្រា4នៃរដ្ឋធម្មនុញ្ញបន្ថែមនិងមាត្រា119ថ្មីនៃរដ្ឋធម្មនុញ្ញដែលតម្រូវឲ្យព្រះមហាក្សត្រចាត់តាំងវីរៈជនមួយរូបជាតំណាងរាស្ត្រចេញពីគណៈបកឈ្នះឆ្នោតជានាយករដ្ឋមន្ត្រីនោះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអះអាងថាការចេញព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រគឺជារឿងត្រឹមត្រូវព្រោះគណៈបកកាន់អំណាចបានប្រើប្រាស់មាត្រា4នៃរដ្ឋធម្មនុញ្ញបន្ថែមសម្ដៅធានាដំណើរការជាប្រក្រតីនៃស្ថាប័នជាតិដើម្បីទៅព្រះមហាក្សត្រឲ្យចាត់តាំងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីអ្នកច្បាប់បញ្យល់ថាលោកហ៊ុនសែនឥឡូវនេះមានឋានៈត្រឹមតែជាបេក្ខជនជាប់ឆ្នោតចេញពីការបោះឆ្នោតคล้ายๆតែប៉ុណ្ណោះព្រោះមិនទាន់បានទទួលការប្រកាសសុពលភាពនិងមិនទាន់ស្បត់ចូលកាន់តំណែងនៅឡើយម្យ៉ាងទៀតសភាថ្មីក៏នៅមិនទាន់បានសម័យប្រជុំជាលើកដំបូងនៅឡើយដែរអ្នកវិភាគបញ្ជាក់ថាព្រះមហាក្សត្រចាត់តាំងលោកហ៊ុនសែននៅមុនពេលសភាថ្មីមានសុពលភាពនេះគឺខុសនឹងរដ្ឋធម្មនុញ្ញផងនឹងខុសនឹងទម្លាប់ដែលរបបលោកហ៊ុនសែនធ្លាប់ធ្វើកន្លងមកផងអ្នកវិភាគថាមុននឹងប្រធានសភាឬតំណាងគណៈបកឈ្នះឆ្នោតដាក់ស្នើទៅព្រះមហាក្សត្រចាត់តាំងបេក្ខជនតំណាងរាស្ត្រចេញពីគណៈបកឈ្នះឆ្នោតបានលុះណាតែរដ្ឋសភាបើកសម័យប្រជុំដំបូងជាមុនសិនបាទលោកអ្នកនាងជាទីមេត្រីមន្ត្រីនៃព្រះបរមរាជវាំងលោកហួវិចិត្របានថាទទួលបានលិខិតរបស់គណៈបកសង្គ្រោះជាតិនៅថ្ងៃទី20សីហាហើយដែលបានផ្ញើថ្វាយព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីកុំឲ្យព្រះអង្គយាងធ្វើជាព្រះរាជាធិបតីក្នុងសម័យប្រជុំសភាដំបូងដែលគេគ្រោងធ្វើនៅថ្ងៃទី5កញ្ញាខាងមុខដែលកើតចេញពីការបោះឆ្នោតคล้ายๆលិខិតដែលចុះហត្ថលេខាដោយអ្នកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិបានរៀបរាប់ថ្វាយព្រះមហាក្សត្រថាការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី6ដែលរៀបចំឡើងកាលពីថ្ងៃទី29កក្កដាកន្លងទៅនេះគឺជាការបោះឆ្នោតคล้าย
ពុះពេញទៅដោយភាពចម្រុងចម្រាស់និងមិនមានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌ស្របតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកដែលធានាដោយរដ្ឋធម្មនុញ្ញឡើយអ្នកស្រីបន្តថារដ្ឋសភាដែលបង្កើតចេញពីការបោះឆ្នោតคล้ายๆនេះគឺជារដ្ឋសភាឯកបកដែលមានតំណាងមកតែពីខាងគណៈបកប្រជាជនកម្ពុជាតែមួយប៉ុណ្ណោះក្រោយពីមិនបានរៀបចំឲ្យមានគណៈបកសង្គ្រោះជាតិដែលតំណាងឲ្យពលរដ្ឋខ្មែរប្រមាណពាក់កណ្ដាលនគរចូលប្រគួតប្រជែងក្នុងការបោះឆ្នោតនេះបាទមើលទួលរសៀលថ្ងៃទី20ខែសីហានេះនៅមិនទាន់មានការឆ្លើយតបពីព្រះបរមរាជវាំងយ៉ាងណានៅឡើយទេចំពោះសំណើថ្វាយសូមព្រះមហាក្សត្រកុំឲ្យព្រះអង្គយាងទៅបើកសម័យប្រជុំនេះបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍មួយតាមវីដេអូ Skype ជាមួយនឹងលោកជំទាវមូសុខួរដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិហើយដែលជាអ្នកបានចុះហត្ថលេខាផ្ញើលិខិតថ្វាយទៅព្រះមហាក្សត្របាទសូមជម្រាបសួរលោកជំទាវបាទជម្រាបសួរលោកជំទាវពុទ្ធជម្រាបសួរបងប្អូនជនទុំជាតិដែលកំពុងតែទទួលអសិសរ័យបាទខ្ញុំបានផ្សាយមិញហើយថាមកទួលនឹងពេលនេះនៅមិនទាន់មានចម្លើយពីព្រះមហាក្សត្រនៅឡើយទេក្រៅពីថាបានទទួលតើមានដំណឹងចុងក្រោយទេថាតើមានប្រតិកម្មអីពីព្រះបរមរាជវាំងមកនៅឡើយទេលោកជំទាវបាទចានៅរហូតដល់ពេលនេះនៅតែមិនទាន់បានទេតែអ្វីដែលយើងខ្ញុំបានធ្វើក្នុងការធ្វើលិខិតផ្ញើព្រះមហាក្សត្រគឺធ្វើនៅក្នុងនាមអ្នកតំណាងនៃប្រជាពលរដ្ឋជាងតំណាងនគរបាទដែលបានមិនបានទទួលសិទ្ធិនៅក្នុងការជ្រើសរើសបកតែខ្លួនចង់ជ្រើសរើសនៅពេលបោះឆ្នោតកន្លងមកនេះនេះយើងធ្វើក្នុងនាមយើងជាអ្នកគោរពប្រធានលុញហើយចង់ឃើញឲ្យមានការក្នុងនេះអាជីពបានពេញលេញនៅស្មារតីទាំងស្មារតីទាំងគ្រប់ក្លៀអសរទាំងអស់នៃរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនៃព្រះរាជាណាចក្រកម្ពុជាថ្ងៃនេះសេវាតាក់ទងហាក់ដូចជាមិនសូវល្អលោកជំទាវមានប្រសាសន៍មកខ្ញុំស្ដាប់ឮដាច់ក៏ប៉ុន្តែខ្ញុំនឹងសាកព្យាយាមបន្តិចទៀតមើលបើសិនជានៅដាច់យើងសូមផ្ដាច់សិនហើយយើងនឹងភ្ជាប់ម្ដងទៀតលោកជំទាវតើអាចមានសង្ឃឹមទេពីព្រោះកន្លងមកនឹងខាងគណៈបកសង្គ្រោះជាតិនឹងតែងតែសរសេរលិខិតផ្ញើព្រះមហាក្សត្រនឹងដើម្បីសូមអន្តរាគមន៍នឹងជាញឹកញយសំណួរខ្ញុំបាទមាន2តកតងគ្នានេះទី1តើលោកជំទាវគិតថាលិខិតនឹងអាចទៅដល់បកូនណាដើម្បីបានអានទេឬមួយក៏ត្រឹមតែនៅទើជាមួយនឹងមនុស្សរបស់លោកហ៊ុនសែនដែលឲ្យទៅធ្វើការជាមួយនឹងព្រះមហាក្សត្រហើយបើសិនជាបានទៅដល់មែនតើព្រះមហាក្សត្រអាចនឹងហ៊ានចេញមកធ្វើអន្តរាគមន៍ដល់គណៈបកសង្គ្រោះជាតិដែរទេលោកជំទាវជាថ្មីម្ដងទៀតខ្ញុំសូមបញ្ជាក់ថាលិខិតនៃការទទួលថ្វាយព្រះមហាក្សត្រទាំងឡាយគឺយើងធ្វើក្នុងនាមយើងជាកូនជាចៅហើយជាពលរដ្ឋដែលគោរពព្រះមហាក្សត្រនិងគោរពប្រតិភូនៃប្រទេសជាតិកម្ពុជាហើយយើងធ្វើដោយមានការទទួលខុសត្រូវហើយជាសំឡេងនៃវិទ្យាតកណ្ដាលនគរជាងតកណ្ដាលនគរតែបើអញ្ជើញឲ្យគណៈបក្សប្រជាជាតិតំណាងរបស់ខ្លួនហើយលើពីនេះទៅទៀតអ្វីដែលយើងធ្វើនេះគឺយើងត្រូវតែមានសង្គមជាតិដូចជាថ្ងៃនេះអំពេញមិញនឹងយើងបានទទួលនៅព្រះរាជកិច្ចមួយដ៏មហាអស្ចារ្យដែលយើងអបអរសាទរគឺព្រះអង្គបានបញ្ជាឲ្យមានការដោះលែងអ្នកទណ្ឌិត4រូបហើយក្នុង4រូបនេះគឺផ្ទិតតែស្ត្រីគឺមានដែលអ្នកស្រីទេពមនីជាដើមជាអ្នកការពារផលប្រយោជន៍សង្គមផលប្រយោជន៍សហគមន៍ផលប្រយោជន៍ដីធ្លីដូច្នេះយើងនៅតែជានិច្ចការគោរពព្រះមហាក្សត្រដែលជានិមិត្តរូបនៃសាសនាជាតិនិងឯកភាពជាតិអញ្ចឹងអ្នកលោកជំទាវនៅតែមានសង្ឃឹមលោកជំទាវបានលើកឡើងពីព្រះរាជក្រឹត្យដែលព្រះមហាក្សត្របានទ្រង់ចារថាសូមឲ្យលើកលែងទោសដល់អ្នកស្រីទេវនីហើយនិងអ្នកស្រីបូឈវីអីជាដើម3នាក់ទៀតទាំងអស់បូកជួគ្នា4នាក់នេះ
តើនេះគឺជាប្រកាសណាស់ដំណឹងល្អចំពោះជនទាំង4នាក់នេះលោកស្រីទាំង4នាក់នេះហើយជាដំណឹងល្អដល់គ្រួសាររបស់គាត់ដំណឹងល្អដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ក៏ប៉ុន្តែតើនៅពីក្រោយការដោះលែងនេះអាចជាល្បិចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលដើរតួចិត្តល្អក្រោយការបោះឆ្នោតដែលគាត់ដណ្ដើមក្អីបានតែឯងនឹងទេអាចជាអញ្ចឹងបានទេអ្នកស្រីលោកជំទាវបាទអ្វីដែលយើងឃើញជាក់ស្ដែងយើងត្រូវតែអបអរសាទរហើយយើងត្រូវតែយកអ្វីជាវិជ្ជមានយកមកនៅក្នុងការផ្សះផ្សាជាតិតែខ្ញុំមិនចង់ទឹកផងខ្ញុំក៏មិនចង់ដឹងខ្ញុំក៏មិនចង់ឮអ្វីដែលជាល្បិចកលទីខ្ញុំមិនទឹកទេអ្វីដែលធ្វើឲ្យមានការជាតិមានយុត្តិធម៌ជូនដល់ប្រជាជាតិយើងយើងត្រូវតែគោរពទៅតែបាទខ្ញុំមិនឮលោកជំទាវតទៅទៀតទេលោកជំទាវនៅឮខ្ញុំទេបាទបាទឥឡូវនេះខ្ញុំចង់ងាកទៅរឿងថ្មីវិញប្រហែលថ្ងៃមុនខ្ញុំបានសម្ភាសលោកជំទាវតាក់ទងទៅនឹងយុទ្ធនាការប្រមូលរកស្នាមមេដៃតាមអនឡាញនឹងឲ្យបានគ្រប់ចំនួនដើម្បីឲ្យស្ថាប័នមានសមត្ថកិច្ចនៅប្រទេសអូស្ត្រាលីនឹងចាប់ផ្ដើមស៊ើបអង្កេតករណីកិច្ចពុនឬមួយករណីប្រព្រឹត្តរបររកស៊ីខុសច្បាប់របស់លោកគង់វិបុលដែលជាប្រធានពុនដានៅនាយកដ្ឋានពុនដានៅប្រទេសកម្ពុជាតាមដល់ពេលនេះមានដំណើរវិវត្តអីថ្មីចុងក្រោយដែរទេតាក់ទងទៅនឹងយុទ្ធនាការនេះតើអាជ្ញាធរអូស្ត្រាលីនឹងចាប់ផ្ដើមចាត់ការលោកគង់វិបុលនឹងទេខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលក្រោយពីបានឮដំណឹងនៃថាយើងមានញត្តិហើយមានការធ្វើអំពាវនាវតាមរយៈអាស៊ីសេរីទាំងវិទ្យុទៀតនិងសារព័ត៌មានទៀតនោះនឹងសារព័ត៌មានសង្គមយើងឃើញថាអ្នកដែលបានទោះអត់លេខាលើញាក់នោះគឺបានថ្ងៃនេះបាន1080រូបហើយតាំងពីយើងចាប់ផ្ដើមជាមួយនៅលោកជនច័ន្ទវុឌ្ឍមានប្រហែលជា500 600ទេឥឡូវ600បាទ620ផ្លែបាទជាអត់លេខាហើយខ្ញុំបានជជែកប្រឹកមិញជាមួយនឹងអ្នកដែលធ្វើញាក់រៀបចំញាក់នោះគាត់នឹងយករឿងនេះជូនទៅដល់មន្តំណាងរាជរបស់លោកនៅមណ្ឌលរបស់លោកនៅសក្តានេះហើយយើងបានឮទៀតថាលោកស្រីដែលជាតំណាងរដ្ឋមន្ត្រីក្រសួងការបរទេសនៃអូស្ត្រាលីក៏បានបញ្ជាក់ជាថ្មីម្ដងទៀតថាករណីទាំងឡាយដែលបានស្នើពីសហគមន៍ខ្មែរយើងពីតំណាងរាជពីយើងខ្ញុំដែលជាគណៈអត្តគឺលោកសីនឹងយកពិចារណាទៅពិចារណាហើយនឹងរកដំណោះស្រាយនេះគឺជាលើកដំបូងហើយលោកសីតានិយាយតដែលតដែលអាចជិះ3ដងក្នុងសប្តាហ៍ក្នុងសប្តាហ៍បាទបាទអរគុណតាមពិតខ្ញុំចង់ទៅជជែកជាមួយលោកជំទាវបាទមកសំណួរពីសំណួរទៀតដែរក៏ប៉ុន្តែដូចខ្ញុំបានជម្រាបអញ្ចឹងប្រព័ន្ធ Skype ថ្ងៃនេះដូចជាមិនច្បាស់ល្អសោះហើយសង្ឃឹមថានឹងជួបលោកជំទាវថ្មីម្ដងទៀតតាក់ទងទៅនឹងព្រឹត្តិការណ៍នយោបាយនៅប្រទេសកម្ពុជាផងតាក់ទងទៅនឹងយុទ្ធនាការដែលអ្នកស្រីជាអ្នកផ្ដួចផ្ដើមម្នាក់ក្នុងការឲ្យជំរុញឲ្យស្ថាប័នមានសមត្ថកិច្ចនៅប្រទេសអូស្ត្រាលីចាត់ការទៅលើលោកគង់វិបុលផងប៉ុន្តែសម្រាប់ពេលនេះខ្ញុំបាទសូមជម្រាបលាលោកជំទាវតែត្រឹមនេះសិនបាទបាទលោកនៅនឹងជាទីមេត្រីរបបក្រុងភ្នំពេញបដិសេធមិនទទួលយកយោបល់របស់លោកសំរងស៊ីក្នុងការទាមទារឲ្យដោះលែងលោកកឹមសុខាដើម្បីកុំឲ្យពិបាកការពារភាពស្របច្បាប់នៃរបបថ្មីរបស់លោកហ៊ុនសែននៅចំពោះមុខសហគមន៍អន្តរជាតិលោកសំរងស៊ីមេចលនាដឹកមេដឹកនាំចលនាសង្គ្រោះជាតិបានសរសេរលើ Facebook របស់លោកកាលពីថ្ងៃទី20កាលពីថ្ងៃទី19សីហាថាបើនៅតែបន្តឃុំឃាំងលោកកឹមសុខាក្នុងពន្ធនាគារទៀតរបបលោកហ៊ុនសែនច្បាស់ជាកាន់តែពិបាកការពារភាពស្របច្បាប់របស់ខ្លួនដែលបានធ្លាក់ចុះយ៉ាងខ្លាំងលោកសំរងស៊ីក៏បានទាមទារឲ្យទម្លាក់ចោលបទចោទក្បត់ជាតិទៅលើរូបលោកនិងរូបលោកកឹមសុខា
លោកសំរងស៊ីថាលោកកឹមសុខាត្រូវបានចោទថាជាជនក្បត់ជាតិដោយសារបានលើកឡើងពីការគាំទ្ររបស់អង្គការសហរដ្ឋអាមេរិកផ្នែកលទ្ធិប្រជាធិបតេយ្យចំពោះគណបក្សសង្គ្រោះជាតិក្នុងការតស៊ូគាំទ្រដើម្បីលទ្ធិប្រជាធិបតេយ្យសេរីភាពនិងយុត្តិធម៌នៅកម្ពុជាចំណែកខ្លួនលោកផ្ទាល់ត្រូវបានគេចោទពីបទក្បត់ជាតិដែរដោយសារលើកឡើងពីសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិឆ្នាំ2007ស្ដីពីសិទ្ធិជនជាតិភាគតិចនៅពេលគិតគូរពីការការពារសិទ្ធិសម្រាប់ជនជាតិដើមភាគតិចនៅកម្ពុជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានហៅការលើកឡើងរបស់លោកសំរងស៊ីថាជាភាសាមនុស្សឆ្កួតលោកផៃស៊ីផានអះអាងថាភាពស្របច្បាប់របស់របបថ្មីដែលកើតឡើងក្រោយព្រឹត្តិការណ៍ថ្ងៃ29កក្កដាមិនស្ថិតលើអន្តរជាតិណាមួយផ្ដាល់ឲ្យទេគឺភាពស្របច្បាប់នោះស្ថិតលើដែនកំណត់របស់កម្ពុជាដែលមានស្ថាប័នជាតិជាច្រើនទទួលស្គាល់ដូចជាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងក្រុមប្រឹក្សាធម្មនុញ្ញជាដើមបាទទោះជារបបក្រុងភ្នំពេញអះអាងបែបនេះក្តីនៅក្រោយព្រឹត្តិការណ៍ថ្ងៃ29កក្កដារវាងរដ្ឋាភិបាលប្រទេសលោកសេរីជាច្រើនបានចេញមុខប្រកាសមិនទទួលស្គាល់ភាពស្របច្បាប់នៃការបោះឆ្នោតដែលរៀបចំឡើងដោយរបបក្រុងភ្នំពេញផ្ដាច់មុខនោះរបបក្រុងភ្នំពេញបដិញ្ញាថាទោះមានឬគ្មានការគ្រប់គ្រងរបបថ្មីក៏នៅតែជំនះទៅមុខដោយមិនមានរាថយឡើយសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែតយល់ឃើញថារបបក្រុងភ្នំពេញនឹងមិនទាន់ដោះលែងលោកកឹមសុខាភ្លាមភ្លាមទេព្រោះកាលៈទេសៈនេះលោកហ៊ុនសែនចង់បង្កើតរបបថ្មីឲ្យស្របច្បាប់សិនហើយទុកករណីអ្នកទោះនយោបាយទាំងអស់ដើម្បីដោះស្រាយជាកញ្ចប់ជាមួយសហគមន៍អន្តរជាតិដើម្បីបញ្ចប់សម្ពាធហើយបន្តកាន់អំណាចធម្មតាលក្ខខណ្ឌដែលរបបនេះយកទៅចរចាជាមួយនឹងសហគមន៍អន្តរជាតិអញ្ចឹងវាអត់មានអីច្រើនទេគ្រាន់ថាវាអត់យូរប៉ុន្តែក៏វាអត់ឆាប់ដែរប៉ុន្តែក្នុងពេលកំឡុងហ្នឹងគឺរដ្ឋាភិបាលកំពុងតែព្យាយាមធ្វើយ៉ាងណាដើម្បីមានការបង្កើតរដ្ឋាភិបាលស្របច្បាប់សិនបាទមេដឹកនាំរបបក្រុងភ្នំពេញបានបញ្ជាឲ្យបង្កើតរបបថ្មីឲ្យបានលឿនបំផុតឲ្យបានមុនកិច្ចប្រជុំកំពូលរបស់អង្គការសហប្រជាជាតិនៅខែកញ្ញារបបថ្មីនេះមិនទាន់បានបង្កើតរដ្ឋសភាអាណត្តិទី6នៅឡើយទេក៏ប៉ុន្តែគណៈបកប្រជាជនកម្ពុជានិងលោកហេងសំរិនបានស្នើសុំព្រះមហាក្សត្រចាត់តាំងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីរួចទៅហើយបាទមេធាវីការពារក្តីលោកកឹមសុខាមួយរូបក្នុងចំណោម4រូបគឺលោកមេធាវីផែងហេងបានទៅសួរសុខទុក្ខលោកកឹមសុខានៅថ្ងៃទី20សីហានេះនៅពន្ធនាគារត្រពាំងផ្លុងបញ្ជាក់ថាមកទល់ពេលនេះខាងពន្ធនាគារឬលោកកឹមសុខាផ្ទាល់នៅមិនទាន់ទទួលបានដីកាកោះឲ្យចូលខ្លួនក្នុងសវនាការកំពូលនៅថ្ងៃទី22សីហាខាងមុខនេះនៅឡើយទេលោកមេធាវីផែងហេងបញ្ជាក់ថាចំពោះក្រុមមេធាវីវិញពួកគាត់បានទទួលដីកាកោះពីតុលាការកំពូលឲ្យចូលរួមសវនាការលើសំណុំរឿងបណ្ដឹងសាទុកសុំនៅក្រៅឃុំហើយក៏ប៉ុន្តែក្រុមមេធាវីចង់ឲ្យលោកកឹមសុខាបានចូលរួមក្នុងសវនាការនៅថ្ងៃទី22សីហានេះខ្លួនឯងផងដែរលោកមេធាវីផែងហេងបន្ថែមថាលោកកឹមសុខានៅមានស្មារតីរឹងមាំដដែលក៏ប៉ុន្តែលោកមិនមានសារនយោបាយអ្វីទេដោយសារតែលោកកឹមសុខានៅក្នុងបន្ទប់ឃុំឃាំងមិនត្រូវបានគេអនុញ្ញាតឲ្យស្ដាប់វិទ្យុមើលទូរទស្សន៍អានកាសែតអ្វីឡើយពូលគឺក្រៅពីការបិទសិទ្ធដើរហើរគឺសិទ្ធទទួលព័ត៌មានក៏គេមិនអនុញ្ញាតឲ្យលោកកឹមសុខាដែរចំពោះស្ថានភាពជំងឺលោកកឹមសុខាវិញលោកផែងហេងអះអាងថាលោកកឹមសុខានៅឈឺដោយជំងឺគៀបសរសៃដែលលោកត្រូវការទៅព្យាបាលជំងឺនេះនៅក្រៅប្រទេសលោកមេធាវីសង្ឃឹមថានៅថ្ងៃទី22សីហានេះតុលាការកំពូលនឹងដោះលែងកូនក្តីរបស់ខ្លួនដើម្បីលោកអាចទៅព្យាបាលជំងឺនៅប្រទេសសិង្ហបុរីដែលបានខកខានការណាត់ពីក្រុមគ្រូពេទ្យប្រមាណជិត1ឆ្នាំមកហើយនោះបានលោកកឹមសុខាត្រូវបានលោកហ៊ុនសែនបញ្ជាឲ្យចាប់ខ្លួនហើយសមត្ថកិច្ចរបស់លោកហ៊ុនសែនបានសម្រុកចាប់ខ្លួនលោកកឹមសុខាទាំងពាក់កណ្ដាលអាត្រៀតកាលពីដើមខែកញ្ញាឆ្នាំ2017ដោយចោទប្រកាន់ពីបទក្បត់ជាតិដែលមានការគាំទ្រពីសហរដ្ឋអាមេរិកសំណុំរឿងដែលក្រុមមេធាវីប្តឹងទាស់ទៅតុលាការមាន2គឺទី1សំណុំរឿងប្តឹងទៅសាលាដំបងរាជធានីភ្នំពេញកាលពីខែមីនាឆ្នាំ2018សូមឲ្យសាលាដំបងលើកលែងការចោទប្រកាន់លោកកឹមសុខាវិញសំណុំរឿងទី2គឺប្តឹងសាទុកសុំនៅក្រៅឃុំប្តឹងទៅតុលាការកំពូលកាលពីខែមិថុនាឆ្នាំ2018ដែលជាប្តឹងជុំទី2
បាទលោកអ្នកនាងជាទីមេត្រីក្រសួងការងារសងប្រាក់ឈ្នួលមួយខែពេញហើយឲ្យកម្មកររោងចក្រមួយមានឈ្មោះថា Julie Apparel ដែលត្រូវកែចងកសម្រាប់ខ្លួនតែមិនសងប្រាក់អតីតភាពនិងប្រាក់អត្ថប្រយោជន៍ដល់កម្មករត្រូវទទួលបាននោះទេកម្មការនីរោងចក្រ Julie Apparel អ្នកស្រីប៉ែនសាវុនប្រាប់អេស៊ីសេរីនៅល្ងាចថ្ងៃទី20សីហាថាក្រុមកម្មករបានទទួលប្រាក់ឈ្នួលសំណងសម្រាប់ខែកក្កដាទាំងអស់គ្នាហើយប៉ុន្តែមិនបានឃើញប្រាក់អតីតភាពនិងប្រាក់អត្ថប្រយោជន៍ផ្សេងទៀតឡើយកម្មករប្រាប់ថាប្រាក់ឈ្នួលដែលបានមកនេះកម្មករបាននាំគ្នាយកទៅសងថ្លៃបន្ទប់ជួលនិងសងបំណុលដែលបានខ្ចីដើម្បីតវ៉ាជាងកន្លះខែមកនេះហើយដើររកការងារតាមរោងចក្រផ្សេងទៀតអាស៊ីសេរីនៅមិនទាន់អាចសូមការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកហេងសួរបាននៅឡើយទេនៅថ្ងៃទី20សីហានេះជុំវិញករណីកម្មកររោងចក្រ Julie Apparel មិនទាន់ទទួលបានប្រាក់អត្ថប្រយោជន៍នេះកម្មកររោងចក្រកាដេ Julie Apparel ដែលមានទីតាំងនៅភូមិចំការអឺលឹក1ខណ្ឌពោធិ៍សែនជ័យបានផ្ទុះការតវ៉ាតាំងពីចុងខែកក្កដាក្រោយពីពួកគេត្រឡប់មកពីបោះឆ្នោតវិញរោងចក្រនេះមានកម្មករសរុប270នាក់បានបើកដំណើរការចាប់តាំងពីថ្ងៃទី1មករាឆ្នាំ2018អ្នកសម្របសម្រួលមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាលលោកខុនតារ៉ូបញ្យលថាជាទូទៅក្នុងករណីបិទរោងចក្របែបនេះកម្មករត្រូវទទួលបានប្រាក់ឈ្នួលសំណងវិញឲ្យគ្រប់ចំនួនខែដែលក្រុមហ៊ុនជំពាក់ហើយត្រូវអនុវត្តសំណងប្រាក់អតីតភាពនិងប្រាក់អត្ថប្រយោជន៍តាមប្រភេទនៃកិច្ចសន្យាការងាររបស់កម្មករក្រុមហ៊ុនបាទលោកនាងជាទីមេត្រីយើងទើបតែបានទទួលដំណឹងថាក្រោយពីព្រះមហាក្សត្របានឡាយប្រហោះលេខាដោះលែងស្នើឲ្យដោះលែងអ្នកស្រីទេវនីអ្នកស្រីបូឆាវីហើយនឹងលោកស្រីពីរអ្នកទៀតយើងបានទទួលដំណឹងថាពេលនេះអ្នកស្រីទេវនីត្រូវបានដោះលែងហើយបានទៅដល់ទីលំនៅរបស់អ្នកស្រីហើយចំពោះព័ត៌មានបន្ថែមទៀតសូមអញ្ជើញលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយរបស់យើងនៅក្នុងការផ្សាយនាព្រឹកនេះគឺចាប់ពីម៉ោង5កន្លះរហូតដល់ម៉ោង6កន្លះបាទសូមអរគុណបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនចាត់បុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី